បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដាននៅក្នុងការចិញ្ចឹមចង្រិតទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំសូមបញ្ជាក់បន្តិចរឿងចង្រិតសបាទដូចជាបានឃើញរូបភាពនេះស្រាប់ហើយសម្រាប់បងប្អូនដែលចិញ្ចឹមចង្រិតហ្នឹងគាត់មានបញ្ហាច្រើនយ៉ាងថ្ងៃនេះខ្ញុំសូមណែនាំពីវិធីសាស្ត្របន្តិចបន្តួចនៅក្នុងការចិញ្ចឹមចង្រិតបាទរឿងវាអានេះហើយវ័យដែលចង្រិតវាត្រូវងាប់ច្រើនបំផុតវាបាត់ច្រើនបំផុតណាគឺវ័យនឹងឯងបាទងានេះឃើញតែពីសក់មួយច្រើនមែនទែនសក់ដុះស្លាប់អញ្ចឹងបងប្អូនឃើញថាចាំមើលតាំងពីដើមដល់ចប់ហ្នឹងតើវាផ្លែរបៀបមិនតែសូមអធិស្ឋាននេះខ្ញុំកាន់ថតពីដៃវាហ្នឹងវាដៃអត់ហ្នឹងវាគឺគឺវាប្រេះចំអាតំណងកវាណាគឺវាប្រេះពលិចក្បាលមកបាទវាប្រេះពលិចក្បាលចេញមកអញ្ចឹងនេះនេះអាពេលប៉ុណ្្នឹងបងប្អូនគិតថាជាសัตว์អ្វីមួយជាតកោឬក៏ស្អីស៊ីស្អីម្យ៉ាងខ្ញុំក៏ដែលដំបូងគឺខ្ញុំគិតដូចគ្នាដែរសឹងថានឹងចាប់ចរិតនឹងញិចណាតែដោយសារតែអីឆ្ងល់គឺចាំមើលវាបន្តិចទៀតណាតែវាទៅជាយ៉ាងណាចឹងបងប្អូននឹងចាំមើលទាំងអស់គ្នាថានឹងចរិតយើងនឹងទៅជាយ៉ាងណាចំណាយពេលវេលាបន្តិចអានេះហើយដែលខ្ញុំបានប្រាប់ហេតុផលទៅបើសបុកយើងមិនបានគ្រប់គ្រាន់ទេហើយចំណៃយើងដាក់មិនគ្រប់គ្រាន់ចឹងចរិតយើងវាបាត់ខ្លាំងនៅពេលនឹងអីលើកទីហោថាវាមិនស្ងាត់ចឹងណាចរិតនឹងគឺជាចរិតស្ងាត់ដែលវាស៊ីឆ្អែតគ្រប់គ្នាទៅវាប្រឹងសក់ត្រង់ថ្ងៃនេះគឺសក់ជួចុង 50% បាទដោយសារវាស៊ីឆ្អែតទៅវាសងំពេលសងំនឹងឯងតែធ្វើឲ្យចរិតយើងប្រឹងសក់តែបើវាស៊ីមិនឆ្អែតទេវាក៏ជ្រួលពេញត្រង់នឹងចរិតយើងវាបាត់អាពេលនឹងខ្លាំងដូច្នេះហើយបងប្អូនជាយាមដាក់ចានចំណីវាច្រើនហើយរៀបសបុកវាឲ្យបានស្អាតអញ្ចឹងបើធ្វើឲ្យកុំស្ដាយលុយដូចខ្ញុំថាចឹងបើប្រើជាការុងក៏ដោយប្រើជាសបុកពងមានក៏ដោយត្រូវរៀបចំឲ្យបានស្អាតឲ្យបានត្រឹមត្រូវហើយដាក់កូនទៅតាមនឹងតែរបស់ខ្ញុំម្សានេះដូចជាក្រាស់ជ្រុលបន្តិចអញ្ចឹងចរិតម្សានេះគឺវាមិនអាចធ្លោះប៉ុនម្រាមដៃរក្សាមុនណាវាអាចតែក្រាស់ជ្រុលបន្តិចអញ្ចឹងចរិតរៀងល្អតែភ្នែកគីឡូខាប់បាទភ្នែកគីឡូម្សានេះច្រើនណាម្សាឯងដោយសារតែចរិតយើងក្រាស់ហើយវាជាគ្នាវាអាចតែតិចតិចអញ្ចឹងដោយសារតែខ្ញុំរៀបសបុកបានល្អផងបើរៀបសបុកមិនបានល្អទេគ្រប់គ្រងចំណីអត់ត្រូវទេអញ្ចឹងចរិតយើងបាត់ច្រើនអញ្ចឹងមុននឹងយើងធ្វើហ្នឹងបងប្អូនចូលទៅស្រាវជ្រាវឲ្យបានច្រើនសិនថាចរិតហេតុផលអីបានវាត្រូវបាត់នៅពេលណាសក់ពេលណាងាប់ពេលណាជាដើមអញ្ចឹងត្រូវប្រើចំណីបែបណាបងប្អូនត្រូវទៅតាមដានវាមកកុំឲ្យទៅចេះតែមើលវីដេអូឃើញមកភ្លេចថាអូគេចិញ្ចឹមកើតល្អគេធ្វើបានហើយរឿងអីដែលថាយើងធ្វើមិនបានអញ្ចឹងបងប្អូនជាយាមតាមដានផងហើយនឹងតែធ្វើហ្នឹងគឺធ្វើបែបណាធ្វើតិចទៅច្រើនបាទកុំឲ្យទៅលោបព្រោះអីយើងទោះបីតែយើងឃើញវីដេអូក៏ពិតមែនតែការដកវិសោធន៍របស់យើងហ្នឹងយើងមិនទាន់បានឆ្លងកាត់ផ្ទាល់លើខ្លួនឯងណាអាហ្នឹងវាមានហេតុផលនិងផលវិបាកឯក្រោយបើសិនណាណាជួបករណីមួយដែលធំធ្ងន់ធ្ងរយើងមិនអាចទទួលយកបានអញ្ចឹងវានឹងខាតអញ្ចឹងដល់វាប្រឹកនេះបងប្អូនឃើញវា5នាទីពេញហ្នឹងវា5នាទីពេញណាវាអាចថាលើស5នាទី
ចឹងវីដេអូនេះយូរបន្តិចមិនដឹងថាប្រហោះចេញឬមិនចេញព្រោះខ្ញុំមិនបាន live ផ្ទាល់បើ live ផ្ទាល់ខ្លាចទី1វាដាច់សេវាទី2វាមិនច្បាស់ដូចឲ្យខ្ញុំថតប្រហោះចឹងពួកនេះតើវាដោះស្លាប់ចេញមកគឺវារត់ប្រយតែម្ដងបានវារត់ប្រយតែម្ដងច្រើនក្នុងប្រុងនេះខ្ញុំមិនបានបើកអត់មិនបានគិតឲ្យឃើញណាផ្សេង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 វាចាប់ដើមសក់មកសក់ច្រើនមែនទេបើស្លាប់មិនច្រើនមែនទេហើយភាគរយដែលដោះស្លាប់មុនគេគឺជាមេបាទនៅក្នុងប្រុងរបស់យើងបើសិនណាជាឃើញដោះស្លាប់មកមានមេច្រើនជាងគេអានឹងឱកាសដែលភ្នែកគីឡូបានច្រើនណាអានេះនិយាយរួមទៅគឺវាដោះស្លាប់មក2ថ្ងៃហើយ2ថ្ងៃហ្នឹងមិនមែនថាអត់ឲ្យឈ្មោលទេវាមានតែឈ្មោលដែរតែឈ្មោលវាតឹងយំទើបតែចាប់ពី4ថ្ងៃឡើងទៅបានតែឈ្មោលយំដល់ពេលឈ្មោលយំ